មឯងនំបាត់ដល់ត្រីនំបាត់ដល់ត្រីវាអត់ទេទៀតThank you.
viaje, ¿no? Tụt dương nâng cái vô tới nè. Tụt dương cái nào mà cho bỏ cho tụt dương nâng nè. Rồi cái dây à. Để thân của dương mà cho nó tụt kia nè.
ស់ទៅវិញហើយឃើញនៅក្នុងថងនឹងមួយទៀតThank you.
ឲ្យមួយអានោះមកបោះកដងទឹកសុតចងណាហើយវាបោះកបងទឹកសុតនឹងហើយវាអត់ឆ្ងាយបងចិត្តចិត្តនឹងបានត្រីដែរត្រីត្រីខ្មៅត្រីត្រីខ្មៅមិញរួចអស់ហើយត្រីត្រីខ្មៅមិញមកត្រង់ទៅតឲ្យខ្ញុំឯណាឥឡូវបានម្នាក់វិញត្រីខ្មៅនេះទុកទៅវិញតឲ្យThank you.
ាប់ត្រីអី